កម្រងផ្លូវដែកថ្មី3ខ្សែស្ថិតនៅក្នុងកម្រងសាងសង់របស់រដ្ឋខណៈដែលមានតម្លៃរាប់ពាន់លានដុល្លារកម្រងផ្លូវដែកភ្នំពេញពលានយន្តហោះអន្តរជាតិតាជូកម្រងផ្លូវដែកសៀមរាបពលានយន្តហោះអន្តរជាតិសៀមរាបបង្គោនិងកម្រងរថភ្លើងនៅក្នុងរាជធានីភ្នំពេញកំពុងស្ថិតនៅក្នុងផែនការសាងសង់របស់រដ្ឋាភិបាលខណៈតាមការប៉ាន់ស្មានកម្រងទាំង3នេះត្រូវការទុនវិនិយោគសរុបប្រមាណជា 3,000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 ,
ក៏ជាផ្លូវដែកសម្រាប់ប្រភេទរថភ្លើងធុនស្រាលដូចគ្នាដោយរថភ្លើងនេះនឹងបម្រើដល់ការដឹកជញ្ជូនអ្នកទេសចរអ្នកដំណើរចេញពីអាកាសយានឋានសៀមរាបអង្គរដែលមានទីតាំងស្ថិតនៅស្រុកសូនីគុំមកកាន់ទីរួមខេត្តសៀមរាបនិងពីទីរួមខេត្តសៀមរាបទៅកាន់អាកាសយានឋានមួយនេះតាមការប៉ាន់ស្មានរបស់គម្រោងនេះមានប្រវែងសរុប30គីឡូម៉ែត្រដោយឡែកសម្រាប់ផ្លូវដែកនៅក្នុងរាជធានីភ្នំពេញវិញគឺមានប្រភេទផ្លូវដែក លើដីនឹងក្រំដីដែលផ្លូវដែកទាំងពីរប្រភេទនេះគឺសម្រាប់ប្រភេទរថភ្លើងធុនស្រាលដឹកអ្នកដំណើរមានសុវត្ថិភាពខ្ពស់មិនមានសម្លេងខ្លាំងបញ្ជាការកកស្ទះចរាចរណ៍កាត់បន្ថយការបំពុលបរិស្ថាននិងអនាម័យតាមការប៉ាន់ស្មានរបស់គម្រោងនេះមានប្រវែង 20 គីឡូម៉ែត្របើតាមការបញ្ជាក់ពីប្រភពទៅដែររថភ្លើងទាំងបីខ្សែនេះគឺស្ថិតនៅក្នុងគម្រោងសាងសង់នៅក្នុងរយៈពេលខ្លី 2023-2027 ទីក្រុងប្រាសេណូត្រូវបានជ្រើសរើសជាបេក្ខភាពចូលជាសមាជិកបណ្ដាញទីក្រុងឆ្លាតអាស៊ានជាមួយនឹងការអភិវឌ្ឍរីកចម្រើនយ៉ាងឆាប់រហ័សក្រុងប្រាសេណូត្រូវបានជ្រើសរើសជាបេក្ខភាពចូលជាសមាជិកបណ្ដាញទីក្រុងស្អាតរបស់អាស៊ានការជ្រើសរើសនេះបានធ្វើឡើងកាលពីថ្ងៃទី 30ខែកក្កដាឆ្នាំ2024គឺជាថ្ងៃទី1នៃកិច្ចប្រជុំបណ្ដាញទីក្រុងឆ្លាតអាស៊ានលើកទី 7 ឆ្នាំ 2024 ដែលប្រារព្ធនៅក្នុងទីក្រុងលួងព្រះបាងនៃសាធារណរដ្ឋប្រជាធិបតេយ្យមាននិតឡាវបានសម្រេចដាក់បេក្ខភាពក្រុងប្រាសេណូចូលជាសមាជិកនៃបណ្ដាញទីក្រុងឆ្លាតអាស៊ានជាផ្លូវការក្រោមការចងអល់បង្ហាញនិងសម្របសម្រួលពីគណៈកម្មាធិការសម្របសម្រួលនិងដឹកនាំការងារទីក្រុងឆ្លាតនៃក្រសួងមហាផ្ទៃ ការចូលជាសមាជិកបណ្ដាញទីក្រុងឆ្លាតអាស៊ាននេះនឹងជំរុញឲ្យទីក្រុងព្រះសេនុក្លាយជាទីក្រុងមួយរស់នៅប្រកបដោយគុណភាពជីវិតខ្ពស់ការប្រកួតប្រជែងសេដ្ឋកិច្ចនិងជាទីក្រុងដែលមានបរិស្ថានប្រកបដោយនិរន្តរភាពព្រមទាំងចាប់ឱកាសនៅកលានុវត្តភាពថ្មីៗនៃសកលភាវូបនីយកម្មបច្ចេកវិទ្យានិងសេដ្ឋកិច្ច ក្រុងប្រាសេណូគឺជាទីក្រុងទី4បន្ទាប់ពីរាជធានីភ្នំពេញក្រុងសៀមរាបនិងក្រុងបាត់ដំបងដែលបានចូលជាសមាជិកបណ្ដាញទីក្រុងឆ្លាតវៃអាស៊ានកាលពីឆ្នាំ 2018 គិតត្រឹមឆ្នាំ 2024 នេះបណ្ដាញទីក្រុងឆ្លាតអាស៊ានមានចំនួន 31 ទីក្រុងមកពីប្រទេសចំនួន 10 រួមមានប្រទេសប្រ៊ុយណេឥណ្ឌូនេស៊ីកម្ពុជាឡាវម៉ាឡេស៊ីហ្វីលីពីនភូមាសិង្ហបុរីថៃនិងប្រទេសវៀតណាម